ជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាញាក់សាច់មងបាទមើលមួយផ្លែតស្មានតែតួចិនមកពីណាតាមពិតកញ្ញារស់សោះបាទដាក់ប្រមាណឈុត បាទដោយដែលប្រិមត្តបានជ្រាបរួចមកហើយថាកាលពីមួយរយៈមុនបាតារាចម្រៀងនឹងជាតារាសម្ដែងបានដែលល្បីរឿងមិនស្គាល់ក្រដាសដប់ក្រដាស20គឺរោគបាទបានតែកែសម្ផស្សផ្នែកផងមុខផងច្រមុះផងនិងកន្លែងផ្សេងផ្សេងរួចថាទូការីគុណថាមិនស្អាតដូចមុនបាទជាក់ស្ដែងស្រាប់តែបែកធ្លាយវីដេអូមួយញាក់ព្រឹកតែម្ដងបាទ មើលសឹងតែមិនស្គាល់បាទបាទស្មានថាតួចិនមកពីណាបាទជារោគសោះបាទបាទពិតជាស្អាតមែនតើបាទហើយវិមរយៈមុនបាទដែលទៅរស់ទៅនឹងកែសម្ផស្សបាទហើយថ្មីៗនោះបាទមានមហាជនបាទរិះគន់ថារស់នឹងកែសម្ផស្សទៅ បានមិនស្អាតដូចមុនបាទមុខអក្រក់ដូចខ្មោចឬអីជាដើមបាទតែពេលនេះបាទបែកគ្រឿងនៅរូបបាទសម្រស់ដ៏ស្រស់ស្អាតរបស់រោគបាទម្នាក់ម្នាក់ឃើញហើយបាទគឺទប់ចិត្តមិនបានឡើយបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមជួយចុច Like Share បាទSubscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នាំរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា